Good morning បងប្អូនអើយនេះផ្កាកំប្លោកអត់តន់លាស់ឥឡូវថតជូនបងប្អូនមើលនេះអត់តន់លាស់ឲ្យផ្កាកំប្លោកចាតិចទៀតបានគេលាស់មានថ្ងៃតិចទៅបានគេលាស់ចាហ្នឹងហើយនេះហើយមានកញ្ឆែតមានអីសពគ្រប់ដែរហ្នឹងណាចាដើមស្ដៅដើមឆាយាសញ្ញាប់ឆាអីយើងបេះវាទៅយកទៅត្រឡប់ខ្លាញ់មួយសាច់គោអីឆ្ងាញ់ណាឆាយាហ្នឹងចាហ្នឹងហើយត្រាវចា នេះចេកហើយផ្កាមុខផ្ទះនេះមុខផ្ទះនេះពូចាអ្នកចិត្តខាងតាមផ្លូវចាផ្ទះនេះនៅតាមគៀនកាច់ជ្រុងចានឹងឯងកាច់ជ្រុងឡានគេទៅមកទៅមកអត់ទៅអបសុកម៉ានេះ នេះបានធ្វើដីស្អាតហើយនេះចា នេះផ្កាក្រាបហើយនេះអូយស្អាតអស់ស្រស់ស្អាតដូចផ្កាកំប្លោកអញ្ចឹងពណ៌វាហ្នឹងឯងមើលលបងគាត់ដាំថាធ្វើថ្នាំហ្នឹងឯងក៏ចេះដាំដាំទៅចាខ្នើយគេទឹមលាស់កាខែមួយហ្នឹងងាប់អស់ហើយចាឥឡូវនេះគេលាស់លូតលាស់ឡើងវិញសាថ្មីវិញចាមានដើមស្អំមានដើមស្ដែកដែកពួកមិចសកិនណានេះអឺដាំមានអីយើងស្ងោរបកញ៉ាំឆ្ងាញ់តា ស្អិតក្របវាស្អិតល្មួតចាហ្នឹងឯងខាងអ្នកតបានធ្វើស្មៅខាងនោះហើយចាថាធ្វើឲ្យចេះតែភ្លៀងមកអត់តបានធ្វើឲ្យជីក្រហមមកនេះមួយគេឲ្យផ្កាពេញនឹងចុះបើសបោម្លឹងម្លឹងផ្កាទៅឲ្យវាជ្រុះទៅវាដុះជាកូនជាចៅទៀតទៅយើងអត់ចេះខ្វះញ៉ាំទេចាដើមធំថេតកាច់ត្រួយឲ្យវាលាស់យកទៅទឹកគ្រឿងថ្ងៃមុនហើយជី ម្រះត្រូវអត់មើលគេដុះជាមួយខ្ញុំកប់ជាមួយដើមក្រូចសើចហ៎ឥឡូវនេះគេគេលាស់លឿនជាងក្រូចសើចចឹងក្រូចសើចបានគេនៅអមចឹងទៅល្អអតាកាលមុនអត់ទេឲ្យតែចេញមកមានអាសត្វអីមើលមកពាត់រុំចៃខ្មៅអីចឹងណានេះជីមិនចេះខ្វះញ៉ាំទេបងប្អូនលហុងអីកាលពីឆ្នាំមុនផ្លែនោះផ្លែអមសងខាងនេះឥឡូវឆ្នាំនេះគេ ងាប់ដើមឆ្នាំខែមួយងាប់ទៅឥឡូវគេលូតលាស់វិញនេះបានបែកមែកសាខាឡើង4មកគុំ3 4ដើមអានេះ4 5ដើមមនុស្ស3ដើមបែកមែកគេលាស់ទៅគល់វិញខ្ចងតាមស៊ីស្លឹកម្រុំនេះស្លឹកម្រុំគេលាស់វិញកាលមុនដើមឡើងប៉ិនកជើងហើយដល់តិចខ្លាំងងាប់កាខែមួយវានៅគល់ឥឡូវវាលាស់វិញឡើងបានច្រើនដើមដែរហើយលក្រី ចានឹងឯងនេះអត់ចេះខ្វះទេចែកញាតកាលមុននរណាខ្វះលក្រីអីកោះឲ្យគេម្នាក់ពីរគុំពីរគុំទៅយកអាចន្លោះចន្លោះហើយវាញឹកពេកចុះចែកទៅហើយអ្នកចិត្តខាងគេសុំដែរព្រោះកោះឲ្យថ្ងៃមុនទៅហើយត្រាវកឆាយស្លឹកម្រុំហើយទៅសក់ពងផ្កាហើយ ដើមពុតទ្របពុតញងចាហ្នឹងហើយឥឡូវគេមានប្រមាណដើមទៅដុះឡើងវិញហើយទំផ្កាចេញផ្កានេះចាខាងនោះបានក្តឹបមកនេះហើយបានផ្លែផ្លែនេះសដែកគួរចាដែកគួរនេះហើយអាសម្ោចក្នុងរោមនេះតើកើតចេះចៃច្រើនណានេះចិត្តដើរចោលផ្ទះហើយនេះនឹងតន់ញ៉ាំញ៉ាំឯនេះ យ៉ាតែតែស្អែកហ្នឹងទៅលេខសេរីមួយអាទិត្យហើយហ្នឹងដល់ពីរអាទិត្យហ៎ងំមកដកទៅ appointment អីរួចបានមកវិញហ្នឹងហើយសណ្ដែកចាស់អស់ហើយនេះសណ្ដែកគួសណ្ដែកទ្រើងចានេះឲ្យគេឡើងទ្រើងនេះនេះហើយនេះអានេះបានវែងណានេះអូវែងណានេះ វែងនឹងឯងមានអីទេបងប្អូនអើយដាំគ្រាន់បានញ៉ាំហើយសប្បាយចិត្តឃើញផ្លែផ្កាឃើញដើមខៀវស្រស់ស្អាតមកផ្លែផ្កាចឹងទៅយើងជាមនុស្សចាស់សប្បាយចិត្តចានឹងឯងអស់កូនអស់ចៅនៅជាមួយហើយមានតែពីរអ្នកម៉ងម៉ងហ្នឹងនាំគ្នារស់នៅសាមញ្ញសាមញ្ញដាំអីញ៉ាំចឹងទៅចាបន្តិចបន្តួចចឹងទៅញ៉ាំមិនអស់គុញចែកញាតសន្តានចិត្តខាងអីចឹងទៅ ចាបងប្អូនណាស្គាល់ចេះញ៉ាំចេះអីហ្នឹងក៏ចែកទៅសះគេសះអីក៏ដោយគេអវេមកសុំផ្ទះខ្ញុំតាសុំលឹកត្រីសុំស្ដៅអីចឹងហ្នឹងឯងបេះឲ្យទៅចាហ្នឹងឯងស្ដៅទំដាំបានបន្តិចហ្នឹងហើយគេមកសុំហ្នឹងក៏ចែក4 5សន្លឹកឲ្យទៅហ្នឹងឯងគេយកទៅធ្វើលាយជាមួយសឡអីចឹងហើយសណ្ដែកគួរសណ្ដែកអីហ្នឹងបងប្អូនយើងណាស្គាល់ហ្នឹងមកក៏បេះចែកជូនអីចឹងទៅ ចាហើយឃ្លោកអីនេះណែគេបានហើយឆ្នាំមុនផ្លែមហាផ្លែចែកបងប្អូនយើងស្គាល់ស្គាល់នឹងហើយនេះឥឡូវហ្នឹងគេធ្លាក់ផ្លែនេះអូឲ្យគេមកខាងនេះមកបានធំនេះចេះទៅនេះ បានហើយថ្ងៃមុនក្តឹបបានច្រើនច្រើនគេអត់ជាប់ក្តឹបអត់ជាប់ហ៎ឥឡូវគេបានជាប់ មួយហើយឃើញកន្លែងណាមួយទៀតទេបានជាប់អូនោះនេះនេះបងប្អូននេះស៊ីជាប់ហើយអានេះក៏ជាប់ដែរចានឹងឯងហើយនេះអូបាន3ទេតានឹងឯងនេះចាឲ្យគេលបងឲ្យធ្វើទ្រើងឲ្យវាឡើងចេះទៅកាលមុនដាក់ទ្រើងគេអត់ឲ្យឡើងលើលបងទេនឹងឯងគេហាមឃាត់ ទៅជួបគេប្រហែលដងគេថាដាំអីដាំទៅឲ្យតែដាំនៅក្នុង property យើងហើយកុំឲ្យឡើងលើលបងហើយនឹងជាងផ្ទះនឹងឯងគោអត់អីទេនឹងធ្វើលបងក្នុងចឹងទៅឲ្យវាឡើងចឹងទៅនឹងឯងចានឹងឯងមានអីទេបងប្អូនអើយមានតែប៉ុណ្្នឹងឯងចានឹងឯងហើយគេផ្ទះខាងនោះដាំដែរកាលមុនដាំអូយដាំ